ជនជីយុនខ្លាយជាកម្ពូលសេដ្ឋីនីអចលនៈទ្រព្យថ្មីវ៉ាមុខតារាប្រុសជាច្រើន កម្មវិធីសិក្សា តាមនោះដែរនៅក្នុងតារាងកម្ពូលតារាដែលមានអចលនៈទ្រព្យច្រើនជាងគេទាំង5រូបនេះគឺមានតែតួរឿងសង្សារខ្ញុំមកពីភពផ្កាយម្នាក់ប៉ុណ្ណោះដែលជាមនុស្សស្រីក្រៅពីនោះគឺជាតារាប្រុសទាំងអស់យោងតាមប្រភពដែលស្ត្រីវ័យ ឯកជនចំនួន ខាងក្រោមនេះគឺជាសិល្បករសិល្បៈការនី 5 រូបដែលមានទ្រព្យអចលនៈទ្រព្យច្រើនជាងគេដែលគិតត្រឹមឆ្នាំ2009 1 តារាសម្តែងស្រីជុនជីយុន 2 តារាសម្តែងប្រុសខុនសាំងវូ 3 តារាសម្តែងប្រុសស៊ុងសឹងហុន 4 តារាទូរទស្សន៍ស៊ូចាំងហុន 5 តារាសម្តែងប្រុសហាយុងវូ